ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រី ចាសថ្ងៃនេះផងដែរឆានែលព័ត៌មានប្រចាំថ្ងៃរបស់នាងខ្ញុំសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយ ចាសគឺតកតងទៅនឹងចាសតារាកូរ៉េវិញម្ដងចាសដោយអត្ថបទនេះដែរគឺមានចំណងជើងថាBTI បញ្ជាក់ថានឹងមានវត្តមានលេខឆាកម៉ាម៉ាឆ្នាំនេះដោយការសម្ដែងបទថ្មីក្នុង album B ចានៅថ្ងៃទី 5 ខែវិច្ឆិកា CJENM ចាទើបតែបានប្រកាស BTI នឹងបង្ហាញវត្តមានចូលរួមសម្ដែងក្នុងកម្មវិធីម៉ាម៉ាឆ្នាំនេះចាដោយប្រិមត្តបានដឹងរួចមកហើយកន្លងមកឲ្យតែ BTI បង្ហាញខ្លួនក្នុងកម្មវិធីប្រគល់ពានរង្វាន់ធំៗពួកគេតែងតែបង្ហាញឲ្យទស្សនិកជនបានឃើញពីការសម្ដែងដ៏អស្ចារ្យមួយ ជាមួយនឹងការរៀបចំឆាកនិង concept យ៉ាងល្អបំផុតចានឹងផ្លាច់ពីគ្នាជារឿយៗ ចាCJENM បានបន្តថាតាមរយៈកម្មវិធីដ៏ធំប្រចាំឆ្នាំ ចានៅក្នុងឆ្នាំនេះ អ្នកគាំទ្រនឹងបានទស្សនាការសម្ដែងរបស់ BTI ជាមួយនឹងបទចម្រៀង album ថ្មីរបស់ពួកគេគឺ B ចា ដែលនឹងចេញផ្សាយជាផ្លូវការនៅថ្ងៃទី 20 ខែវិច្ឆិកាឆាប់ៗខាងមុខនេះ ចាតាមរយៈសេចក្តីប្រកាសនេះធ្វើឲ្យ បណ្ដា fan មានក្តីរំភើបនិងកំពុងតែទន្ទឹងរង់ចាំថាតើ BTI នឹងបង្ហាញការសម្ដែងនៅលើឆាកម៉ាម៉ាឆ្នាំ 2020 ជាមួយនឹង concept បែបណា ចាដែលប្លែកពីឆ្នាំមុនៗកម្រិតណា គូបញ្ជាផងដែរថាកម្មវិធីប្រគល់ពានរង្វាន់ម៉ាម៉ាឆ្នាំ 2020 នឹងត្រូវធ្វើឡើងនៅថ្ងៃទី 6 ខែធ្នូខាងមុខនេះ ចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រី ចាសសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះ ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងចាសសូមខន្តីអធ្យាស្រ័យ ចាសជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុចsubscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលនាងខ្ញុំម្នាក់មួយផងណា ចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា